តាមដងស្ទឹងសំឡឹងទៅឆ្ងាយមើលភ្នំអានីយផលចុងប្រឹងតាភ្នំក្រវាញដាក់ព្រះកំពែងទឹងថ្លានឹងឡើងកាលណាចិនដាឡើយរំដួលទុយាការីរងលោកតទៀរងអើយរៀមត្រមៃអូនឈញញឹមលើទៀនព្រែកស្ដីមិនមែនត្រមៃបងបានឃើញច្បាំងអោខេតពូសាត់សាងអនុសាលិនក្លែបដូចកានាឋានកៃឡាំងព្រំភូមិតំបន់តាក្រមក្រណាំងអោព្រះជាម្ចាំងកូនតាចាអំតឹងកណ្ដៀងនីកែវិជ័យកានើវៃខ្ចីគួក៏ទេយាពោធិវងយល់ហើយទ្រូរៀមខ្លាចសាមានតែអ្នកតាក្លាំងមឿងទើបដឹងសាងអនុសាលិនក្លែបដូចកានាឋានកៃឡាំងក្រុមភូមិតំបន់កាត្រត្រណាំងអព្រៀងជាម្ចាំងភូមិសូមសច្ចាអំស្ទឹងកណ្ដៀងនីកែវិជ័យកាលើវៃខ្ចីគួក៏ទេយាពោធិវងយល់ហើយទ្រូរៀមខ្លោចសាមានតែអ្នកតាក្លាំងមឿងទើបដឹង